ចាសសូមកុំអោចាញ់បោកមេខ្យល់តិចអីចាយើងងាកមកព័ត៌មានជាបន្តនេះវិញគឺតកតងទៅនឹងការផ្ដល់រង្វាន់របស់ក្រុមហ៊ុនសែលកាតទៅកាន់អតិថិជនរបស់ខ្លួនចំនួន 60,000 អតីតជនទី2ឈ្មោះខុនសុកណារស់នៅក្នុងភូមិទួលកៃសង្កាត់ភ្លឹងចរតេខណ្ឌដង្កោក្រុងភ្នំពេញត្រូវបានជ័យរង្វាន់ជាទឹកប្រាក់ចំនួន 20,000 ដុល្លារនិងអតីតជនទី3ឈ្មោះនៅសជាតិរស់នៅក្នុងភូមិកោះធំឃុំព្រៃគ្រីស្រុកជលគិរីខេត្តកំពង់ឆ្នាំងត្រូវបានជ័យរង្វាន់ជាទឹកប្រាក់ចំនួន 10,000 ដុល្លារសូមបញ្ជាក់ផលិតថាកម្មវិធីផ្តល់រង្វាន់ជាទឹកប្រាក់ 10,000 ដុល្លារជារៀងរាល់ថ្ងៃរបស់ក្រុមហ៊ុនសេខាត
បាទប្រិមិត្តទស្សនិកជនជាទីគោរពព័ត៌មានបញ្ចប់